ជាក្លិនដែលខ្ញុំប្រើប្រាស់ប្រចាំថ្ងៃជា signature scent របស់ខ្ញុំតែម្ដងហើយនេះខ្ញុំប្រើប៉ិតប៉ិតហ្មងណាអ្នកនរគ្នា។ទឹកអប់ទី1ហ្នឹងគឺជាទឹកអប់ដែលខ្ញុំស្រឡាញ់ជាងគេតែម្ដងគឺ La Vie est Belle មកពី brand Lancome។ ក្លិននេះចេញមក classic ថ្លៃថ្នូរតែម្ដងហើយផ្អែមផ្លែឈើលាយជាមួយនឹងក្លិនបែកម្សៅនិយាយទៅក៏អូបឈ្ងុយលក្ខណៈថាខ្ញុំចូលចិត្តបាញ់វាពេលដែលទៅកម្មវិធីធំធំឬក៏ពេលដែលខ្ញុំចង់ឲ្យក្លិនរបស់ខ្ញុំឈ្នះដៃគេគឺខ្ញុំប្រើជាមួយនឹងអានេះជាប់ហ្មងអ្នកនរគ្នាឃើញសតបន្តិចអត់ចូលមកដល់ក្លិនទី2ហ្នឹងគឺ Gucci Bloom ទៅខ្ញុំប្រើឡើងខ្ទេចខ្ទីហ្មងណាអ្នកនរគ្នា។សម្រាប់ក្លិនរបស់វាគឺមុនដំបូងខ្ញុំអត់ចូលចិត្តហ្មងប៉ុន្តែពេលដែលខ្ញុំបាញ់យូរៗទៅវារៀងក្អូបតែរៀងផ្អែមបែបរៀងផ្កាសតុនប្រហើនិយាយទៅក្លិននេះពេលដែលខ្ញុំបាញ់ទៅរៀនឬក៏បាញ់ទៅធ្វើការពេលដែលខ្ញុំអត់ចង់ឲ្យក្លិនខ្ញុំវារៀងឈួរខ្លាំងឬក៏ពេលដែលខ្ញុំទៅក្រៅអីល្មមៗគឺខ្ញុំប្រើជាមួយណានេះវាក្អូបហើយខ្ញុំប្រើច្រើនជាងគេតែម្ដងចូលមកដល់ក្លិនទី3នោះគឺ Versace Bright Crystal។ ខ្ញុំស្រឡាញ់ត្រង់ថាវាមានភាព unique ក្នុងហ្នឹងណារបៀបពេលដែលយើងបាញ់ហើយគឺមានតែយើងតែម្ដងរៀងផ្កាវាអត់សូវផ្អែមដូចអា Gucci Bloom ទេប៉ុន្តែចេញមកលក្ខណៈ classic រៀងថ្លៃថ្នូរដូចគ្នាអានេះខ្ញុំចូលចិត្តបាញ់ពេលទៅរៀនឬក៏ពេលដែលខ្ញុំរៀងពាក់អាវ professional អីចឹងណាបាញ់អានេះគឺត្រូវមែនតើក្លិនទី4ហ្នឹងក៏សម្រាប់ចិត្តខ្ញុំដែរ Anna Sui Violet បែបសម្រាប់ក្លិននេះចេញមកខ្ជុកខ្ជូរតែម្ដងក្លិនវាផ្អែមផ្លែឈើលាយជាមួយនឹងក្លិនវ៉ានីឡាបែកម្សៅតិចតិចខ្ញុំប្រើមែនតើណាអ្នកនរគ្នាចិត្តអស់ហើយហើយបើទឹកអប់ទី5 Viva La Juicy Rose នេះគឺអស់ហ្មងនិយាយទៅបាញ់សឹងអត់ចាញ់ណាក្លិនវាលក្ខណៈថាក្អូបឈ្ងុយលក្ខណៈបែបរៀងផ្កាកាឡាប៉ុន្តែលាយក្លិនផ្អែមលាយផ្លែឈើនៅក្នុងនឹងដូចគ្នានិយាយទៅក្លិននេះបាញ់ទៅធ្វើការក៏បានបាញ់ទៅរៀនក៏បានហើយក្លិននេះខ្ញុំគិតថាវាអត់រើកលៈទេសៈអត់រើទីតាំងទេហើយសម្រាប់ទឹកអប់ដែលខ្ញុំប្រើទាំង5ហ្នឹងមានលក់នៅ page Alpha Man ណាបងប្អូនទាំងអស់គ្នាចង់បងប្អូនចង់បានឬក៏ចាប់អារម្មណ៍អាចតាក់ទង page Alpha Man បាន។ Bye bye.